ចឹងពួកម៉ែស្ដាប់អស់ហើយចឹងចឹងពួកម៉ាក់ប៉ាពួកម៉ោប៉ាចឹងទៅទុកឲ្យលើសល់តែ2នាក់ហ្នឹងចឹងពួកថ្ងៃលើបានថ្ងៃទៅបាយ1000 2000ទៅចាយក្រន់ចឹងអូយទៅដេកទៅយ៉ាប់ផ្ទះគេទៀតទៅបាយញ៉ាំបាយបាយទៀតណាអូនញ៉ាំបាយទៅកូនញ៉ាំច្រើនញ៉ាំមួយច្រើនថាធំញ៉ាំមួយនឹងសាច់នឹងសាច់ហើយណានោះញ៉ាំមួយញ៉ាំញ៉ាំច្រើនទៅទៅទៅអត់ក៏ដែរមកហើយក៏ដែរមកហើយអត់មាននិយាយមានអីទេមានបាក់កូនពីរទៀតហើយចឹងម៉ាក់ហ្នឹងមានកូនមានប្តីផ្សេងទៀតអត់ក៏ដែរបលេងហីបាក់កូនពីរដែរឃើញមកដែរក៏ដែរបលេងអត់ចឹងរត់ចោលទាំងរត់ចោលនៅតូចតូចហ្មងអត់មានໃຈមានអីហ៎អត់មានໃຈមានអីហ៎មានស្លាប់មានស្លាប់អីញ៉ាំបាយបាយអីញ៉ាំច្រើនទៅលីពូឲ្យមិញទុកសបួរយ៉ាត់ជុំបានទុកសបួរទុកចាយយើងទេបាយទីអីញ៉ាំអើទីបាយទីអីញ៉ាំទៅថ្ងៃថ្ងៃណាអេបចាយអត់បានអត់លុបបានលុះរើបានទេណាយើងក្មេងៗពេកយើងរឿងមិនទាន់គេបើម៉ែឪនៅទៅម៉ែឪចេះគ្រប់គង់ឲ្យរៀនសូត្រទៅបើម៉ែរត់ចោលឪរត់ចោលអស់អញ្ចឹងទៅតស៊ូអាតស៊ូទៅសូវអនាគតយើងមើលមិនឃើញអីណារត់ចោលនៅសតពីអ្នកបងប្អូនដែលរើសអេបចាយឬអីមកបាន1000 2000នេះដល់ចុង3ញើសហើយអូនតូចនោះមានបាយអត់បាយទៅទាំងព្រឹកហ៎ក៏អើយរើសអេបចាយបានលក់អីនៅណាវិញរើសអេបចាយបានលក់ណាវិញបាយតែអាយយើងតែដេកទៅអូនដេកមានមុងមេចោកណាដេកដាវាហ្មងអឺខ្លះអត់អត់ទេយ៉ាងអឺ